ជាជំនះរបស់លោកដូណាល់ត្រាំអ៊ុយក្រែនមាន hype ផលក្នុងការប្រួយបារំងនៅក្នុងសេចក្តីថ្លែងសនត្រាកថាកាលពីថ្ងៃទី6ខែវិច្ឆិកានៅរដ្ឋ Florida សហរដ្ឋអាមេរិក លោកដូណារ៉ាមបានអរគុណប្រជាជនអាមេរិកសម្រាប់ការផ្តល់កិត្តិយសអចារ្យបោះឆ្នោតឲ្យរੂសលោកជាប់ជាប្រធានាធិបតីទី47បន្ទាប់មកលោកបានសន្យាថាលោកនឹងបញ្ចប់សង្គ្រាមរុស្ស៊ីអ៊ុយក្រែននេះគឺជាសក្តីថ្លៃថ្នូរសន្តិរាគដ្ឋាដែលគេវិនិច្ឆ័យថាផ្ដល់ការព្រួយបារម្ភសម្រាប់ទីក្រុងគៀវដែលទីហេរបស់ខ្លួនកំពុងដកថយរួចហើយពីមួយថ្ងៃទៅមួយថ្ងៃប្រឈមមុខនឹងកងកម្លាំងរុស្ស៊ីរបស់លោកវ្លាឌីមៀពូទីន យល់តាមបណ្ដាញព័ត៌មាន CNN បានឲ្យដឹងថាជនជាតិអុយក្រែនប្រួយបារំនេះពិព្រោះថានៅក្នុងពេលយុទ្ធនាការបោះឆ្នោតរបស់លោកបៃកភិបប្រធានាធិបតីមកពីគណបកសាធារណរដ្ឋបានបញ្ចេញនូវភឿស្របិចស្រពិលខ្លាំងអំពីការបន្តការសន្យារបស់អាមេរិកសម្រាប់ទីក្រុងគៀវ សារព័ត៌មាន The Guardian រៀបរាប់ឲ្យដឹងថាចាប់តាំងពីចរន្តខែមកហើយលោកដូណារ៉ាមនិយាយម្ដងហើយម្ដងទៀតថាលោកអាចនឹងដាក់សម្ពាធឲ្យអ៊ុយក្រែនឲ្យចុះហត្ថលេខាលើបទឈប់បាញ់ជាមួយរុស្ស៊ីនឹងដូចនេះក៏បានចាប់សង្គ្រាមបានដល់24ម៉ោងទេសារព័ត៌មាន The Kyiv Independent ប្រាប់ឲ្យដឹងដែរថារបាយការណ៍នឹងលេខាធិការសន្តិរាគថាស្លាសពីមនុស្សនៅជិតស្និទ្ធនឹងមហាស្ថាបិពលនីរុគនេះបានបញ្ហាញការដាក់សម្ពាធលើអ៊ុយក្រែន ឬរឿងពាក់ព័ន្ធដើម្បីឲ្យអ៊ុយក្រែនប្រកុលដីសពថ្ងៃដែលគ្រប់គ្រងដោយរុស្ស៊ីឬ20%នៃផ្ទៃដីជាតិអ៊ុយក្រែនឬបដិសេធការចង់ចូលជាសមាជិករបស់អ៊ុយក្រែនមកនៅក្នុងអង្គការ NATO ដូចនេះរឿងនេះវាផ្ទុយពីផែនការជឿជំនះដែលចង់បានដោយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelenskyy ដែលចំណុចដ៏សំខាន់បំផុត គឺការអញ្ជើញជាផ្លូវការឲ្យអ៊ុយក្រែនចូលរួមជាមួយសម្ព័ន្ធមិត្តអាតឡង់តិច NATO ព្រមទាំងពង្រឹងចំណួយយោធាដែលអបអរសាទរលោកដូណាល់ត្រាំសម្រាប់ជ័យជំនះដ៏គួរឲ្យភ្ញាក់ផ្អើលលោកសេឡែនស្គីបាននិយាយថាសង្ឃឹមលទ្ធផលនេះនឹងជួយអ៊ុយក្រែនឲ្យទទួលបានសន្តិភាពដែលមានយុទ្ធធរនៅលើបណ្ដាញសង្គម X លោកបានសរសេរថាលោកក៏សរសើការសន្យាប្រធានាធិបតីត្រាំដែលចង់បានការខិតទៅជិតសន្តិភាពនៅក្នុងកិច្ចការពិភពលោក លោកកបាររំលឹកអំពីចំនួនដកក ඩ ៅជាមួយគ្នានៅទីក្រុងញូវយ៉កកាលពីខែកញ្ញានិងខ្លាំងថាលោកទាំងពីរបានពិភាក្សាអំពីមជ្ឈបាយដើម្បីបញ្ចប់ការឈ្លានពៀររបស់រុស្ស៊ីមកលើអ៊ុយក្រែនលោកបានស្វាគមន៍ភាពជាអ្នកដឹកនាំដាច់ខាតរបស់លោកត្រាំនិងលើកឡើងអំពីការគ្រប់គ្រងដ៏ខ្លាំងក្លារបស់អាមេរិកចំពោះអ៊ុយក្រែនក្តីបារម្ភមួយទៀតសម្រាប់ជនជាតិអ៊ុយក្រែនគឺការកាត់ផ្តាច់ចំនួនអាមេរិកដ៏ច្រើនដែលនាំមកសម្រាប់ទីក្រុងគៀវ សារព័ត៌មាន CNN រំលឹកថាក្រមរដ្ឋាការរបស់លោក Biden សហរដ្ឋអាមេរិកផ្ដល់រាប់សិបពាន់លានដុល្លារជាជំនួយសម្រាប់អ៊ុយក្រែននៅក្រមទ្រទ្រង់ជាសពាអាវុធនិងជំនួយធាវីការរដ្ឋាភិបាលលោកក៏ត្រៀមបន្តនាំមកនូវជំនួយដល់ចរន្តដែលអាចទៅរួចសម្រាប់ទីក្រុង Kyiv មុននឹងការជោគកាន់មុខនីតិរបស់លោក Donald Trump សារព័ត៌មាន The Kyiv Independent សរសេរថាប្រសិនបើរលោក Donald Trump កាត់បន្ធូរការគ្រប់គ្រងអ៊ុយក្រែនសេដ្ឋកិច្ចអាមេរិកនឹងរងផលវិបាក ដោយសាតឧស្សាហកម្មការភ ie ជិតអាមេរិកទទួលបានច្បាស់លានជាង50ពាន់លានដុល្លារក្នុងការវិនិយោគចាប់តាំងពីការចាប់ផ្តើមនៃការឈ្លានពានរបស់រុស្ស៊ីមកលើអ៊ុយក្រែន